បងប្អូនទាំងអស់គ្នា បងប្អូន នេះជាប្រភេទដើមខ្ជាយ បងប្អូនទាំងអស់គ្នា។ បងប្អូន ខ្ជាយមានអត្ថប្រយោជន៍ច្រើនមែនទែន បងប្អូនទាំងអស់គ្នា។ បងប្អូន របស់ខ្មែរយើងនិយាយទៅ វាមានផលប្រយោជន៍ផ្សេងផ្សេងពីគ្នា បងប្អូន ហើយគ្រប់ផលិតផលរបស់ខ្មែរ បងប្អូនទាំងអស់គ្នា សឹងតែគ្រប់មុខ សម្បីតែស្មៅ បងប្អូន គឺមានផលប្រយោជន៍ច្រើនមែនទែនហ្មង។ ចំពោះខ្ជាយនេះ បងប្អូនទាំងអស់គ្នា នេះអ្នកមានជំងឺ គេហៅថាឈឺជង្គង់ ឈឺអីចឹងណា បងប្អូន គឺសន្លាក់ ឬក៏ស្គូតឆ្អឹងស្គូតអី បងប្អូនទាំងអស់គ្នា គេហូបមើមខ្ជាយ បងប្អូនអស់គ្នា យើងក្លុកវាយកហូប បងប្អូន។ នេះបងប្អូន នេះ អូយ មើលមកវា បងប្អូន នេះវាអត់តន់ចុះហើយ បងប្អូន នេះវានៅរៀងតូចតូចចឹងហើយ។ បើយើងចង់ឲ្យវាស្រួល បងប្អូន យើងដាំវាអញ្ចឹងទៅងាយស្រួល បងប្អូន ពេលដែលវាចុះចឹងទៅ យើងដកវាមកវាស្រួល។ បើយើងដាក់មានដូចជាមានផាវមានអីទៅតែស្រួលទៀត បងប្អូន។ នេះខ្ញុំតែខ្ញុំក៏គាត់ដាំដាក់ប៉ោតចឹង បងប្អូនទាំងគ្នា ប៉ោតប៉ោតអីចឹងទៅ បងប្អូន មានលមីត មានខ្ជាយចឹងទៅ បងប្អូន។ បងប្អូនឃើញហើយកុំភ្លេចជួយ share វីដេអូខ្ញុំម្នាក់មួយផងណា ចំពោះអ្នកមានបញ្ហានេះ គាត់បានដឹងបានឃើញ និងគាត់បានធ្វើហូបទាំងអស់គ្នា។ អរគុណច្រើន ជម្រាបលា។